បោះឆ្នោតប្រធានាធិបតីនិងសភានៅក្នុងប្រទេសទូគីបានចាប់ផ្ដើមហើយនៅព្រឹកថ្ងៃអាទិត្យនេះដែលជាការបោះឆ្នោតមួយនឹងកំណត់ពីជោគវាសនានៃអំណាចរបស់លោកប្រធានាធិបតីតៃយីបអូដូហ្គាន់ដែលបានដឹកនាំប្រទេសក្នុងរយៈពេលជាង20ឆ្នាំមកនេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី14ខែឧសភាឆ្នាំ2023ការិយាល័យបោះឆ្នោតនៅទូទាំងប្រទេសទូគីបានបើកទ្វារនៅវេលាម៉ោង8ព្រឹកហើយត្រូវបិទទ្វារនៅម៉ោង5ល្ងាចថ្ងៃដដែលចំណែកឯបណ្ដាសារព័ត៌មានទាំងអស់ត្រូវបានហាមឃាត់ក្នុងការចេញផ្សាយលទ្ធផលបោះឆ្នោតក្រៅផ្លូវការរហូតតតែការហាម5នេះបិទបញ្ចប់នៅម៉ោង9យប់ថ្ងៃអាទិត្យដូច្នេះគេត្រូវរង់ចាំរហូតដល់ការប្រកាសលទ្ធផលជាផ្លូវការគួរបញ្ជាក់ថានៅក្នុងការបោះឆ្នោតប្រធានាធិបតីដែលធ្វើឡើងក្នុងពេលដំណើរគ្នាជាមួយការបោះឆ្នោតសភាទូគីមានគូប្រជែង2ដែលគេកំពុងបដោតនោះគឺលោកប្រធានាធិបតីបច្ចុប្បន្នតៃយីបអូដូហ្គាន់និងបេក្ខជនមកពីគណបកប្រឆាំងគឺលោកខេម៉ាល់ឃីលីកដារ៉ូក្លូ